ជើងឯកគុនខ្មែរអន្តរជាតិគូទី6គឺជាគូដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកកម្ពុជាបារាំងទឹកទី1 round 1 ទឹកទី1បង្គោលក្រហមចត្រារបស់កម្ពុជាបង្គោលខៀវគូប៊ីឡារបស់បារាំងបាទគូប៊ីឡាពេលដែលដើរចេញមកយើងឃើញថាគាត់ពាក់មេដៃនិងខ្សែក្រវ៉ាត់ដែលតាំងបង្ហាញនៅលើរូបថតថាជើងខ្លាំងមួយបាទនៅស្រុកបារាំងគាត់ឆ្វេងចត្រានៅមួយមួយចិត្តរៀងត្រជាក់គូប៊ីឡារៀងរហ័សបន្តិចទាត់មួយជើងម្នាក់ទៀតថយក្រោយតិចគូប៊ីឡាសលឹងលើទាត់ក្រោមឯនេះវិញចត្រាក៏ម៉ាត់ តរឆ្វេងល្អណាស់បាទចូលប្រឡោះមុខមកជើងលើរងបាំងអាយយគូបេឡាមួយមួយតែធ្ងន់ធ្ងន់បាទធ្ងន់យោតិចយោតមកវិញចូលគៀកចាប់ចាប់បានហើយចាប់បានហើយជង្គប់គូបេឡាឡើងកោលកោលឥឡូវបដូរអេរិយាបថចាប់អញ្ញាកដាលក៏បំបែកចេញពីគ្នាអូមិនធម្មតាទេបាទគួរឲ្យចាប់អារម្មណ៍មែនទែនកីឡាករបារាំងឆ្វេងមួយជើងម្នាក់មកជើងទៅបដៃមកបាទស្របគ្នាបានល្អ ផ្ទះស្ដាំមួយចូលធៀមពីចិត្រានេះស្ដាំរៀងស្រាលបើថាចូលប្រអប់ឆ្វេងក្រែងធ្ងន់ជាងនឹងតែគូប៊ីឡាកំពុងពោអេបបាមកវិញអូយចាប់មកជង្គង់ឆ្វេងណែឡណាស់ស្ដាំថែមជង្គង់ទៀតពីរជង្គង់រួចបែកជង្គង់ឆ្វេងថែមពីរទៀតរបស់គូប៊ីឡាមុននឹងអាញាកដាលបំបែកក៏ប៉ុន្តែលោកផ្ដល់សញ្ញាថាហាមតោងសង្វៀនធ្វើការប្រកួតបាទគូប៊ីឡាលើកជើងបញ្ចោតទឹកឆ្វេងចូលភ្លើងឬសុំផ្លាប់ផ្លាប់បាត់កែងវិញអូហួយលើកដៃបាត់ទាន់ពេលជង្គង់របស់គូប៊ីឡា កាច់ប្តេចុះប្តេលើជង្គង់គូប៊ីឡាជង្គង់គូប៊ីឡាកែងចោលមួយរបស់ឡៅចត្រាគូប៊ីឡាដកថយទៅហើយឡើយទៅគិតម្ដងទៀតគិតម្ដងទៀតចលោដៃចលោជើងចូលឆ្វេងបាត់ប្តីរបស់ចត្រាគូប៊ីឡានៅត្រឹងអត់បញ្ហាមើលទៅស្បែករបស់គាត់មើលទៅអាការៈរបស់គាត់ដូចស្បោត្រឹមតែម្ដង យត្រាចូលទៅតិចតិចគូបេឡាដោយឡង់ដោយឡង់ឆ្វេងដូចគ្នាចូលប្រអប់ឆ្វេងដូចគ្នាដើម្បីស៊ីសង្វាក់គ្នាហើយលើនេះបាទដូរមកស្ដាំវិញម្ដងគូបេឡាអូយចូលកែងរបស់គូបេឡាមិនដេញទេបាទចាប់កាច់ជង្គង់ឆ្វេងហើយក៏ក្រៀកក្បាលក្រៀកកចូលឆ្វេងម្ដងទៀតគូបេឡាដោះតយអាយ៉ាមិនធម្មតាទេបាទបារាំងម្នាក់នេះធ្វើឲ្យឡៅចិត្តត្រាពិបាកដែរបាទនៅក្នុងការស្ទាបស្ទង់ក៏ដូចជាទៅអមែនទេនៅក្នុងទឹកទី1នេះរៀបពិបាកគាត់ក្រោម វត្តជង្គង់ឆ្វេងជ្រែកជើងអោបជ្រែកជង្គង់មួយបាទព្យាយាមរុញចេញទៅខាងនោះព្យាយាមរឹបចូលមកហើយលើជង្គង់មួយណែឡណាស់ពីចិត្តរាវត្តកែងមួយតិចទៅដៃជង្គង់ឆ្វេងថែមកត្រាក់ចាក់ជង្គង់ថែមទៀតបាទពីគូបេឡាស្រាលខ្លះធ្ងន់ខ្លះក៏ប៉ុន្តែកីឡាករបារាំងម្នាក់នេះបាទមិនទុកខ្លួនឲ្យនៅស្ងៀមទេចលនាមានរហូតឥឡូវថយសម្លឹងភ្នែកយ៉ាងមុតធាក់ឆ្វេងពីគូបេឡា ចូលគៀកវុតឆ្វេងខ្វាវម្ដាយទៀតរបស់គូប៊ីឡាបាទចិត្តត្រាមិនតាន់តបចិត្តត្រាតិចតិចតិចក្តៅម្ដងមើលចូលគៀកជង្គង់បាទរុញរុញរុញបន្តិចរុញបន្តិចទៀតជង្គង់ឆ្វេងជង្គង់ ចប់ទឹក ស្ដាំវិញ ទី1នៅទឹកចេញក្រៅ second out ជើងឯកគុនខ្មែរអន្តរជាតិគូទី6គឺជាគូដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកកម្ពុជាបារាំងទឹកទី2 round 2 ក្តៅមកបែងមើលទៅទឹកចិត្តមើលទៅកម្លាំងមើលទៅក្បាច់បច្ចេកទេសរបស់អ្នកទាំងពីរមួយតែមិនលើសគ្នាប្រហែលទេបាទមានទៅមានមកគាត់ឲ្យចិត្តត្រាគាត់ដើរចូលគូប៊ីឡាចាំចាំថយកាត់ថយកាត់ឥឡូវកាត់បានទេអត់ថយមួយមួយគាត់ឆ្វេងរបស់ចិត្តត្រាចូលបាំងចូលបាំងហើយមកជើងវិញចូលបាំងដែរចូលកែងតអូហូយបាទតែកិច្ចផុតទៅកិច្ចក្បាលគ្នាបន្តិចជង្គង់គូប៊ីឡាតែឡៅចត្រាក៏លើកជង្គង់កលទៅវិញមិនឲ្យកម្រើកខ្លួនរួចអាញាកដាលទាញបោះកដាលទៅមានបោះមកជើងស្ដាំរបស់ចត្រាបោះចោលមួយសិនគូប៊ីឡាទាត់បន្ថយចោលមួយទាញគៀកជើងប្រំគៀកជង្គង់ឆ្វេងបាទជ្រែងដល់ទៅមុខកាច់ផ្ដេកកាច់ផ្ដេកតែមិនដេកទេកងខ្សែសង្វៀន កម្លាំងកាច់កម្លាំងក៏នៅតែមានល្អដូចគ្នាដែរឥឡូវនេះបន្តការប្រកួតនៅក្នុងវគ្គកណ្ដាលផ្លូវទឹកទី2ចន្ទ្រានៅតែដើរចូលគូវេឡានៅតែថយតែថយនេះគេហៅថយលីពូថៅបាទជង្គង់ស្ដាំផ្ទះមួយរុលអបោបនឹងខ្សែទង្វៀននៅតែដើរជង្គង់បានទៀតបាទកីឡាករបារាំងនេះអូបាទយ៉ាងណាក៏នៅតែដើរជង្គង់បានចន្ទ្រាគិតមួយឆ្វេងបដៃឈូកឆាកឆាកចំហៀងមុខ ឥឡូវប្រេប្រេមួយទៀតប្រេមួយទៀតចូលគៀចូលគៀបោះចត្រាយគៀឲ្យគាត់ស្ដាំចូលជង្គង់ស្ដាំវិញជង្គង់គូប៊ីឡាជង្គង់ឆ្វេងថែមទៀតបាទច្រានមុខចេញបាំងមុខតិចផ្ទះជង្គង់ឆ្វេងបាទចត្រានោះក៏លបិតលបួលគូប៊ីឡានោះក៏លបិតលបួលយកតាគៀងគូប៊ីឡាបបាក់ដោះតែកីឡាករបារាំងចេះដោះចេះដោះក្បាច់បានល្អបាច់ជើងម្នាក់ចត្រាដល់ចូលឆ្វេងស្ដាំពីរដៃចត្រាបាត់កែឆ្វេង អូយមួយនេះបាច់ទឹកខ្ចីគូបេឡានៅស្មើដដែលអត់ដូចល្មមទេអូយកែគប់មួយទៀតពីចត្រានៅដដែលនៅដដែលបាទចាប់ឡើងជង្គង់ចាប់ឡើងជង្គង់មួយមួយមិនធម្មតាបារងមិនធម្មតាបាទដល់ចូលដដែលពីឡើយចត្រាគូបេឡាទាត់ក្រោមតែមើលទៅគូបេឡារៀបអស់កម្លាំងបន្តិចដូច្នេះហើយចត្រាកំពុងស្ទុំមើលចកឆក់ ចាប់ទឹក ដៃ ទី2ឯណោះជើងឯកគុណខ្មែរអន្តរជាតិគូទី6គឺជាគូដណ្ដើមខ្សែក្បាត់ពិភពលោកកម្ពុជាបារាំងទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round ទឹកបីទឹកផ្ដាច់ប្រត់ហើយបង្គោលក្រហមឡើងចត្រាបង្គោលខៀវគូបេឡាមកពីប្រទេសបារាំងអ្នកណាជាម្ចាស់ខ្សែក្បាត់ពេលនេះយើងមិនទាន់បានឃើញជាក់លាក់ដល់ឡើយទេព្រោះអ្នកទាំងពីរវាយទៅវាយមកទាត់ឆ្វេងទៅទាត់ស្ដាំមកធាក់មួយជើងទាត់មួយជើងសងឥឡូវគូបេឡាគៀងចត្រាវិញម្ដងគូបេឡាគៀងពាត់ឆ្វេងទៅស្ដាំបាត់កែកាត់ឆ្វេងមួយពីចត្រានៅតែម្ដីរុះទៅរលកែស្ដាំមួយទៀតអូយនៅតែម្ដីទៀតបាទនៅតែម្ដីបាទត្រវេត្រវាចាប់ត្រវេត្រវាដើម្បីរក្សាចំហឡើងជង្គង់ចត្រាបណ្ដោយឲ្យគូប៊ីឡាចូលមកដើម្បីឲ្យគាត់កាត់កែងតែគូប៊ីឡាដោយអត់ញញើតស្បែកស្វិតមួយជើងម្នាក់ស្របគ្នាស្របគ្នាហើយក៏យល់ទៅមុខតិចពីគូប៊ីឡាមួយជើងម្នាក់ស្របគ្នាទៀតគាត់តែម្នាក់ជាប់ឆ្វេងម្នាក់ទាត់ស្ដាំដល់អញ្ចឹងទៅវារៀងដូចជារៀងនេះខុសទំនងឆ្វេងបដៃវាយបំពើមថយក្រោយពីចត្រាទៅលើគូប៊ីឡាគូប៊ីឡាញាក់ញាក់ទាត់មួយជើងរងជាប់ចត្រាសេរីសេរីបែបស្ងប់វត្តឆ្វេងបដៃចូលឆ្វេងថងស្ដាំមួយពីរកែងកាត់កាត់កែងវិញណែមានទៅមានមកទាញទាញចង្គង់គូប៊ីឡាអូយបាទចង្គង់ចត្រាកើនឡើងលើលបើកហើបឡើងលើតែមិនអីទេស្បែកនេះស្បែកស្វិតឆ្អឹងទៅស្វិតដែរឆ្វេងម្នាក់មួយជើងឆ្វេងម្នាក់មួយជើងហើយទុតឆ្វេងមួយទៀតរបស់ចត្រាទាញក៏ចាប់ជង្គង់នៅមួយនៅតែមិនអីនៅតែមិនអីជង្គង់គូប៊ីឡាវិញបាទរលាក់រលាក់ទៅមុខបន្តិចអាញាកដាលបាទផ្ទះបំបាយថាអឺនេះជាមិនមែនក្បាច់ទេបាទក្បាច់រលាក់លេងកន្ទ្រុបទៅបាច់មិញមើលមិនមិនមិនមាននៅក្នុងច្បាប់នៃការប្រកួតទេឥឡូវទាត់ឆ្វេងទៅជើងរបស់គូប៊ីឡាអត់ស្ដាប់ទេឆ្វេងសងវិញទាត់ឆ្វេងទៅវិញដែរពីគូប៊ីឡាទាត់ក្រោមចត្រាចត្រាកំពុងប្រេចត្រាគៀងគៀងគូប៊ីឡាទៅនៅស្ងៀមអូយរហើយមុខវត្តមួយកែងនេះបាទកិច្ចផុតតែមួយត្រូវមួយត្រូវទេផ្ទះឆ្វេងពុតកែងឆ្វេងសងវិញទៅដៃតិចទៅដៃតិចគូប៊ីឡាបន្ថយចូលម្ដងទៀតបន្ថយចូលម្ដងទៀតឆ្វេងម្ដាយទៅអាយ៉ារអិលជើងទេរអិលជើងទេបាទរអិលជើងដកថយតិចតិចពេលវេលានៅសល់50វិនាទីគាត់ឆ្វេងពីចន្ទ្រាឆ្វេងមកវិញពីគូប៊ីឡាបាទគាត់រៀងថើថើគាត់រៀងថើថើចូលឆ្វេងម្ដាយប្រឆាំទៅនឹងខ្វល់ដោះខ្លួនថយគូនេះបើថាទាត់ទាត់បែបបញ្ឆោតបើលេងលេងលើអីយោទាត់ខាងលើគូប៊ីឡាក៏រអិលជើងដួលខ្លួនឯងពិបាកស្មានមែនទែនថាអ្នកណាមានព្រៀបជាងបាទពិបាកស្មានមែនទែនចូលម្ដងម្នាក់ទេគូនេះឥឡូវឆ្វេងរបស់គូប៊ីឡាចត្រាលោតចូលគៀចត្រាលោតចូលគៀគៀហើយទាត់ឆ្វេងតាត់ចូលឆ្វេងចូលចាប់ជង្គង់ចត្រាបាទសវេសវ៉ាអោបដងខ្លួនអញ្ញាកដាលយែកចេញម្ដងទៀតនៅក្នុងការប្រកួតចុងទឹកហើយចុងទឹកហើយចត្រាបាទដើរចូលតិចតិចចុងទឹកគូប៊ីឡាឲ្យតែថាដើរចូលណាគាត់ចូលកាត់បាទហាក់ដូចជាដឹងអំពីក្បាច់របស់ចត្រាចឹងគូប៊ីឡាដើរចូលម្ដងដើរចូលម្ដងទាត់បញ្ឆោតចូលមួយបញ្ឆោតចូលជួយម្ដាយកិច្ចផតកិច្ចផតចុងទឹកចាប់ទឹកទៅហើយអូនឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ជើងឯកគុណខ្មែរពិភពលោក70គីឡូក្រាមបានទៅលើបង្គោលបង្គោលបង្គោលខៀ